សួស្តីថ្ងៃនេះជួបខ្ញុំម្ដងទៀតហើយខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាអំពីរបៀប hack game GTA Vegas អូខេចាប់ដើមអរគ្នាឥឡូវខ្ញុំសូមចាប់ដើមបើកហ្គេមនឹងឲ្យបងប្អូនអរគ្នាមើលមកអូខេចាំមើលហ្គេមនេះវាចេញបែបណា ជាពីថាហិតលុយហិតពេជ្រអីឡើងកប់កប់តែម្ដងចាំមើលទាំងអស់គ្នាមើលអូខេចូលមើលលុយបានប៉ុន្មានអូយកប់តែម្ដងនេះកប់តែម្ដងលុយចាំមើលនេះកប់តែម្ដងលុយអូយទិញអីក៏បានដែរកប់តែម្ដង អូខេយើងចង់យើងទៅចាប់ដើមពីទាំងអស់គ្នាជាមួយនឹងខ្ញុំបាទអូខេហើយ complete ចប់ចូលទៅ subscribe នៅ channel របស់ YouTube ខ្ញុំផងអូខេតម្រូវការដែលយើងត្រូវមាននៅពេលនេះដំបូងឡើយយើងត្រូវតែ download game នៅក្នុង Play Store អូខេនៅក្នុង Play Store ចូលទៅក្នុង Play Store យើងទៅ download game នឹងអូខេនេះ game យើង download វាមកអូខេដោយសារខ្ញុំ download ហើយអញ្ចឹងខ្ញុំ មិនបាច់ download ទេ តម្រូវការទី 2 យើងត្រូវតែ download កម្មវិធី មួយឈ្មោះថា Mega ហើយនឹងទី 3 គឺយើងត្រូវតែ download កម្មវិធី មួយឈ្មោះថា ES File Explorer អូខេនៅក្នុង Play Store វា free ទាំងពីរទាំងទី 3នឹងយើង អូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាណា អូខេដំបូងឡើយយើងត្រូវទៅចូលទៅក្នុង browser ជួបក្នុង browser តាមមកផាសលីងនឹងមកអូខេផាសលីងនឹងមកយើងមកហើយសម្រាប់ link ដែលត្រូវ download នឹងខ្ញុំនឹងដាក់នៅខ្ញុំនឹងដាក់នៅខាងក្រោមនៅ YouTube channel របស់ខ្ញុំបាទអូខេយើងចូលនៅក្នុង link នឹងមកអូខេដោយសារ internet ខ្ញុំដើរយូរបន្តិចសូមរង់ចាំបន្តិចនៅពេលដែលចូលទៅដល់ នេះពេលវាចូលមកគឺវាមានរូបរាងបែបនេះអូខេនៅពេលរូបរាងបែបនេះបងប្អូនចុចចូលនៅក្នុងនេះ open in mega app អូខេចុចចូលវាមកវានឹងលោតទៅផ្ទាំងមួយទៀតបន្តមកបងប្អូនចុចពាក្យថា download ដោយសារតែខ្ញុំបាន download រួចរាល់ហើយអញ្ចឹងខ្ញុំមិនបាច់ download ទៀតទេ បន្តមកទៀតបងប្អូនចូលទៅក្នុង file នេះចូលមក ES Explorer ចូលក្នុងមកបងប្អូនចូលទៅក្នុង ចូលមកចូលមកដំបូងគឺបែបនេះណាចូលមកដំបូងគឺបែបនេះអូខេចូលមកដំបូងគឺបែបនេះអូខេចូលមកដំបូងគឺបែបហ្នឹងអញ្ចឹងបងប្អូនត្រូវចូលទៅ Android ទៅមកចូលទៅ OBB នេះ ファイルមួយនេះファイルនៅពេលហ្គេមបងប្អូនដោនឡូតមកបងប្អូនបើកលេងរួចរាល់ក៏ដោយអញ្ចឹងបងប្អូនចូលទៅក្នុងファイルរបស់យើងបងប្អូនត្រូវតែរីណេមファイルរបស់វានឹងរីណេមមិនមែនលុបចោលទេណាទីច្រឡំថារីណេមលុបចោលឯតែបងប្អូនកែតាមឈ្មោះអីមួយអញ្ចឹងទៅមួយពីរឬក៏មួយមួយធ្វើយ៉ាងចោលអញ្ចឹងអូខេបន្តមកទៀតបងប្អូនត្រូវថយទៅក្រោយវិញ ថយទៅក្រោយវិញបន្តមកទៀតបងប្អូនត្រូវរកហ្វាយដែលបងប្អូនដោនឡូតមិញនៅក្នុងមេហ្គាអូខេនៅក្នុងមេហ្គានេះចូលទៅក្នុងមេហ្គាអូខេនេះហ្វាយដែលបងប្អូនដោនឡូតបានមិញហ្នឹងណែអូខេអូច្រឡំសុំតាមតិចមែនចឹងទេនៅពេលយើងកែហើយយើងត្រូវតែ uninstall កម្មវិធីហ្គេមមួយនឹងចោលណា uninstall ហ្គេមមួយនឹងចោលបងប្អូន uninstall វាហើយកុំគិតថាបាត់តណាណាកុំគិតថាបាត់តណា បន្តមកទៀត uninstall រួចហើយយើងចូលក្នុងកម្មវិធីកន្លែងយើងដោនឡូតមិញយើងចាប់ផ្ដើម install អាហ្នឹងមកវិញណាអូខេយើង install អាហ្នឹងមកវិញតែខ្ញុំតើអាចចុចបើកពេលយើង install ហើយអូខេនៅពេលដែលបងប្អូន install វារួចរាល់ហើយបងប្អូនត្រូវទៅឡប់ចូលទៅក្នុង Android វិញចូលក្នុង Android នេះវិញនេះ file Android ចូលក្នុង OBB ដដែលមកបន្តមកបងប្អូន rename វាមកវិញមកណា rename វាមកវិញមកយើងលុបអាកន្ទុយវាមួយមួយហ្នឹងលុបចោលមកអូខេយើង okay វាមកអូខេតែប៉ុណ្ណឹងគឺលេងបានស្រេចបងប្អូនទាំងអស់គ្នាលុយទិញមិនខ្វះពេជ្រទិញមិនខ្វះអូខេអរគុណទាំងអស់គ្នាសម្រាប់
ការចូលចិត្តនិងការទស្សនាវីដេអូរបស់ខ្ញុំបាទកុំភ្លេចចាប់ចូលកុំភ្លេចជួយ Subscribe នៅ Channel YouTube របស់ខ្ញុំផង Khmer Today អរគុណច្រើនបាយបាយ